សូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំសូមជូនព័ត៌មានកីឡាមួយដែលតាក់ទងជាមួយនឹងរៀមច្បងប្រាប់បែលកំឲ្យចាក់ចេញពីអេស្ប៉ាញក្រោយពីមានពាក្យចចាមអារាមជាច្រើនតាក់ទងជាមួយនឹងការចាក់ចេញរបស់ខ្សែប្រយុទ្ធអន្តរជាតិវែលការ៉េតបែលពីរៀមម៉ាទីតរដូវកាលក្រោយនោះបានធ្វើឲ្យមានការចាប់អារម្មណ៍យ៉ាងច្រើនពីសំណាក់បណ្ដាញសង្គមនិងអ្នកគ្រប់គ្រងកីឡាកររូបនេះបើតាមការចុះផ្សាយរបស់ Express News បានឲ្យដឹងថាតារារៀមច្បងអតីតជម្រើសជាតិវែលនិងជាគ្រូបង្វឹកជម្រើសជាតិវែលនាពេលបច្ចុប្បន្ននេះលោក Ryan Giggs បានផ្ដល់ដំបូន្មានដល់ Gareth Bale ទាក់ទងនឹងអនាគតរបស់កីឡាកររូបនេះ Giggs បានយល់ថាយល់ល្អ Bale កុំចាកចេញពីអេស្ប៉ាញមកកាន់អង់គ្លេសឬក៏ទៅកាន់ប្រទេសចិនឲ្យសោះព្រោះថា Bale ច្បាស់ចាកចេញមែននោះអនាគតរបស់គេអាចនឹងស្រុតចុះជាងមុនជាក់ជាមិនខាន Giggs បានបន្តបន្ថែមទៀតថានៅអេស្ប៉ាញជាពិសេស Real Madrid អាចធ្វើឲ្យ Bale មានអនាគតល្អជាងមុនទៀតតែបើចាកចេញវិញប្រហែលជាមិនអាចប្រសើរដូចនៅ Real នោះឡើយជាក់ស្ដែងណាស់ដូច Alvaroមរតាបានសម្រេចចិត្តខុសចាក់ចេញពីរៀលមកកាន់ឆែលស៊ីម្យ៉ាងវិញទៀតនៅអង់គ្លេសធ្វើត្បិតតែមានការប្រកួតប្រជែងខ្លាំងនិងសម្បូរដោយកីឡាករដែលមានសមត្ថភាពច្រើនប្រមូលផ្ដុំគ្នាក៏ពិតមែនតែសម្រាប់វត្តមានGareth Baleត្រឡប់មកវិញនោះមិនអាចដូចដើមឡើយស្របពេលដែលកីឡាករចំនួនក្រោយកំពុងតែល្បីឬឯបែលវិញកាន់តែស្រុតចុះប្រជាប្រិយភាពនោះដូច្នេះហើយតារារៀមច្បងរ៉ៃអែនគីកបានផ្ដល់ដំបូន្មានដល់សិស្សប្អូនការ៉េតបែលកុំឲ្យចាក់ចេញពីរៀលម៉ាទ្រីតដោយមានបំណងផ្លាស់មកកាន់ព្រីមៀរលីកឬក៏លីកផ្សេងផ្សេងឲ្យសោះដែលអាចធ្វើឲ្យអនាគតរបស់កីឡាករឆ្នើមរូបនេះអាចនឹងបាត់បង់ប្រជាប្រិយភាពសូមអរគុណសម្រាប់ការតាមដាននូវព័ត៌មានរបស់យើងខ្ញុំ